ប្រាក់កម្ចីរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ VisionFund បានកើនឡើងជាង 100 លានដុល្លារនៅត្រីមាសទី1 ឆ្នាំ 2015 មីក្រូហិរញ្ញវត្ថុ VisionFund ដែលជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដ៏ធំមួយនៅកម្ពុជាបានសម្ពោធអគារការិយាល័យថ្មីរបស់ខ្លួននៅខេត្តកំពង់ចាម លោកស្រីតបសុកសំភីអគ្គនាយកស្ដីទីរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ VisionFund ស្របពេលជាមួយគ្នានេះផងដែរ ក្រៅពីសេវាប្រាក់កម្ចី VisionFund ក៏មានផ្តល់សេវាកម្មហិរញ្ញវត្ថុផ្សេងទៀតសេវាប្រាក់កម្ចីសន្សំសេវាផ្ទេរប្រាក់និងសេវាធានារ៉ាប់រងខ្នាតតូចតាមរយៈដៃគូជាដើមព័ត៌មានសេដ្ឋកិច្ចដែលជម្រាបជូនដល់អ្នកខ្ញុំពេលនេះសូមចាប់តែប៉ុណ្ណេះជាបន្តសូមតាមដានព័ត៌មានផ្សេងៗ